ថ្មីមួយទៀតហើយជាសាច់រឿងដែលពោរពេញដោយភាពកាច់កង់ឌឺដងល្បិចកិច្ចកលមយាពុតប៉ុនរយលានចម្ពុះជាមួយនឹងការបង្កប់នូវអត្ថន័យស្នេហាមនោសញ្ចេតនាចាក់ដោតពេញបេះដូងរបស់ទស្សនិកជន អូនធ្លាប់ទៀមទាអ្វីខ្លះពីបងឯង គេថាមនុស្សស្គាល់ត្រឹមតែមុខមាត់ប៉ុន្តែចិត្តរបស់មនុស្សគឺមានសន្តានផ្សេងផ្សេងៗគ្នា ក្នុងខ្លួនបងកើតថា ហើយនៅពេលដែលចិត្តចង់រឹតដោយទោសៈមោហៈហើយនោះគឺវាគ្មានភាពស្ងប់នៅក្នុងអារម្មណ៍នោះឡើយ ទុកស្រីប៉ុន្មាននៅក្នុងបេះដូងមិនស្មានបងជាមនុស្សលោភលន់ យ៉ាងណាមិញដូចជាស្នេហារបស់មនុស្សនៅក្នុងសាច់រឿងមួយនេះគឺវាជាស្នេហាដែលបង្កប់នូវចិត្តឫស្យា មួយពេលនេះបងភ្លេចអូនទៅហើយស្រឡាញ់អូនបងត្រូវតែមើលថែអូនស្រឡាញ់គេបងត្រូវមើលថែ សេចក្តីស្រឡាញ់ដែលរែកពុននៅរាល់បញ្ហាចាក់ស្រេះបង្កប់នូវភាពកុហកបោកប្រាស់ច្រណែនចាញ់ផ្ចាល ស្នេហ៍អូនមិនអាចស្រោបបាន នារីម្នាក់ដែលហ៊ានស្រឡាញ់ហ៊ានធ្វើអ្វីគ្រប់យ៉ាងដើម្បីបញ្ជាក់ពីការស្រឡាញ់ប៉ុន្តែការស្រឡាញ់របស់នាងគឺគ្រាន់តែជាការស្រឡាញ់ដើម្បីតែចង់បំផ្លាញក្តីសុខរបស់អ្នកដទៃតែប៉ុណ្ណោះ។